ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការកលេចមើលទៅលើ Final Design របស់ Samsung Galaxy S10 តើថាវាមានលក្ខណៈខុសប្លែកពី Samsung Galaxy S9 ឬក៏ Note 9 ខ្លាំងប៉ុណ្ណាបាទអញ្ចឹងនៅលើអ៊ីនធឺណិតប្រហែលថ្ងៃនេះយើងឃើញមានព័ត៌មានមួយចំនួននិយាយអំពីគេហៅថា Final Design របស់ Samsung Galaxy S10 បាទអញ្ចឹងឥឡូវហ្នឹងយើងធ្វើការកលេចមើលទាំងអស់គ្នាបាទអញ្ចឹងនៅលើផ្ទៃខាងមុខទេអញ្ចឹងខាងក្រោយ Samsung អត់ទាន់បានបង្ហាញទេប៉ុន្តែខាងក្រោយហ្នឹងតាមរយៈព័ត៌មានគេហៅថា leak ឬក៏ rumors ហ្នឹងវាស្តីគ្នាដែរប៉ុន្តែនៅផ្ទៃខាងមុខនេះប្រហែលជាចេញពីក្រុមហ៊ុន Samsung តែម្ដងមិនមែនជាព័ត៌មាន leak ឬក៏ព័ត៌មាន rumors អីទេបាទអញ្ចឹងបើសិនជាយើងមើលទៅលើផ្ទៃខាងមុខរបស់ Samsung Galaxy S10 នេះបាទយើងមើលទៅវាស្តីគ្នាទៅនឹង Samsung Galaxy S9 ដែរប៉ុន្តែគាត់ថាវាអេក្រង់ពេញទាំងអស់តែម្ដងបងប្អូនឃើញហើយកាមេរ៉ារបស់គាត់គឺលាក់នៅក្នុងអេក្រង់ហ្នឹងតែម្ដងបាទអញ្ចឹងខ្ញុំមិនដឹងថាការមើលវីដេអូពួកយើងហ្នឹងវាបាំងកញ្ចក់យើងឬក៏អត់ទេព្រោះអីកាមេរ៉ាមួយនេះខ្ញុំពិតជាមិនទាន់យល់បាទហេតុអីបានជាគាត់និយាយថាគាត់ធ្វើម៉េចបានដាក់កាមេរ៉ានៅលើអេក្រង់ហ្នឹងតែម្ដងបាទអញ្ចឹងខ្ញុំពិតជាអត់ដឹងកន្លែងហ្នឹងមែនទែនបាទអញ្ចឹងប្រហែលជាយើងចាំមើលលទ្ធផលទាំងអស់គ្នាបាទអញ្ចឹងចំពោះការ design នៃផ្ទៃខាងមុខរបស់ Samsung Galaxy S10 ដែលបាន leak នៅពេលនេះខ្ញុំគិតថាវាជារឿងពិតព្រោះអី Samsung បានបង្ហាញប្រភេទគេហៅថា notch និងប្រភេទអេក្រង់របស់គាត់បាទដូចជា Infinity V Infinity O និង Infinity U ជាដើមបាទអញ្ចឹងឥឡូវហ្នឹងគឺនៅលើ Samsung Galaxy Series កប់របស់គាត់តែម្ដងគាត់អត់បានដាក់ notch ទេប៉ុន្តែគាត់លាក់កាមេរ៉ារបស់គាត់នៅលើអេក្រង់ហ្នឹងតែម្ដងបាទអញ្ចឹងខ្ញុំដូចខ្ញុំនិយាយអញ្ចឹងដដែលទេបាទអញ្ចឹងមិនដឹងថាវាកាលណាយើងមើលវីដេអូទៅវាបាំងដោយកាមេរ៉ាយើងឬក៏អត់ទេឬក៏វាគេហៅថា disappear តែម្ដងចំពោះកាមេរ៉ាវាហ្នឹងណាផងធម្មតាកាមេរ៉ាវាមាន sensor នៅក្នុងហ្នឹងបាទអញ្ចឹងតែកាលណាមាន sensor វាខ្មៅយ៉ាងហើយបាទអញ្ចឹងបើសិនជាយើងដាក់គេហៅថាកាមេរ៉ានៅលើអេក្រង់អញ្ចឹងតែម្ដងបាទអញ្ចឹងតើវាអាចអាក្រក់ជាង notch ដែរឬទេបាទអញ្ចឹងប្រហែលជាបងប្អូនអាចដាក់ comment ផ្ដល់ជាយោបល់មកតើយ៉ាងម៉េចអញ្ចឹងទៅស្របពេលដែលការ design របស់ Samsung Galaxy S10 នៃផ្ទៃខាងមុខត្រូវបានបញ្ចេញនោះបាទអញ្ចឹង Samsung ក៏បានប្រកាសនៅកម្លាំងម៉ាស៊ីនចំនួនថ្មីមួយរបស់ Samsung ខ្លួនឯងផ្ទាល់ផងដែរដែលយើងហៅថា Exynos 9820បាទអញ្ចឹងយើងចង់ដឹងថាតើកម្លាំងម៉ាស៊ីននេះវាខ្លាំងប៉ុណ្ណាបាទអញ្ចឹងយើងនឹងសិក្សាស្វែងយល់បន្តិចបើសិនជាយើងក្រឡេកមើលទៅលើ spec របស់ Exynos 9820មួយនេះបាទអញ្ចឹងវាខ្លាំងជាង Snapdragon គេហៅថា8150ឬក៏ A12 Bionic chip ទៀតផងតែលើ spec របស់វានេះគឺវា support 8K video recording បាទអញ្ចឹងនេះគឺពិតជាខ្លាំងមែនទែនបងប្អូនបាទអញ្ចឹង 4K video recording ហ្នឹងគឺវាខ្លាំងណាស់ទៅហើយនៅក្នុងឆ្នាំ2018យើងនេះបាទអញ្ចឹងឥឡូវហ្នឹងវា support 8K video recording គេហៅថា encode ណា decoding and encoding ហ្នឹងទៅវាពិតជាសាហាវមែនទែនតែមិនប្រកាសថាវាមាន 8K video recording នៅលើ Samsung Galaxy S10 នោះទេគ្រាន់ថាកម្លាំងម៉ាស៊ីនមួយនេះវា support ការថតវីដេអូរហូតដល់ទៅ 8K ប៉ុន្តែ Samsung មិនប្រកាសថាគាត់ដាក់ 8K នៅលើ Samsung Galaxy S10 នោះទេមានន័យថាវាអាច support បានប៉ុន្តែអាស្រ័យលើ Samsung ទេបើសិនជាគាត់ដាក់ 8K គាត់ដាក់ទៅប៉ុន្តែខ្ញុំគិតថាគាត់មិនដាក់ទេមិនទាន់ដាក់ទេណាប្រហែលជាគាត់ត្រូវការចាំប្រហែលជា Galaxy Note 10 អញ្ចឹងទៅក៏មិនដឹងដែរហើយកម្លាំងម៉ាស៊ីនមួយនេះក៏មាន GPU ចំនួនថ្មីមួយដែរចេញពីក្រុមហ៊ុន Mali ដែលមានឈ្មោះថា Mali G76 ដែលរត់នៅក្នុង12 core តែម្ដងបាទអញ្ចឹងនៅលើបងប្អូនប្រហែលជាឆ្ងល់ហើយអញ្ចឹង Exynos 9810រត់នៅក្នុង18 core ឯណោះជាមួយនឹង Mali G72 បាទប៉ុន្តែចង់ប្រាប់បងប្អូនថា Mali G72 វាមិនខ្លាំងដូច Mali G76 នោះទេបាទនៅលើ current 980វារត់ជាមួយនឹងគេហៅថា Mali G76 ដែរ G76 ដែរប៉ុន្តែវារត់នៅក្នុង10 core បាទអញ្ចឹងឥឡូវនេះនៅលើ Exynos 9820វាមានរហូតដល់ទៅ12 core ឯណោះអញ្ចឹងប្រហែលជា30ទៅ 40% ល្អជាងគេហៅថា GPU នៅលើ current 980ពាក់ព័ន្ធនឹងរឿង speed នៃការលេង game របស់យើងឬក៏ការបើកកម្មវិធីមួយចំនួនបាទអញ្ចឹងឥឡូវហ្នឹងយើងឃើញថា A12 Bionic chip របស់ Apple វាខ្លាំងមែនទែនប៉ុន្តែឥឡូវនេះនៅលើ Exynos 9820នេះមានគេហៅថា UFS 3.0 បាទដែលជាគេហៅថា storage ចំនួនថ្មីអញ្ចឹងការបើកកម្មវិធីឬក៏ការបើក app របស់យើងហ្នឹងវាអាចលឿនជាងមុនមួយកម្រិតទៀតបាទអញ្ចឹងសប្តាហ៍ថ្ងៃនេះយើងមាន UFS 2.0 បាទអញ្ចឹងការបើកកម្មវិធីរបស់យើងក៏វាអាស្រ័យទៅលើគេហៅថា memory របស់យើងដែរបាទអញ្ចឹងតែកាលណា memory យើងលឿនវាបញ្ជូន data មកលឿនហើយបងប្អូនបាទអញ្ចឹងនៅលើ Samsung Galaxy S10 វាប្រហែលជារឿងមួយផ្សេងហើយ Exynos 9820នេះក៏មាន integrate គេហៅថា NPU ផងដែរឬក៏យើងហៅពាក្យពេញរបស់វាហ្នឹងគឺ Neutral Processing Unit បាទដូចទៅនឹងគេហៅថាពពួក current 980អញ្ចឹងបាទអញ្ចឹងអាហ្នឹងគឺវា apply ទៅលើ image processing ទេវាធ្វើឲ្យរូបភាពយើងល្អជាងវាធ្វើឲ្យរូបភាពយើងច្បាស់ជាងមុនបាទវាធ្វើឲ្យការថតរូបយើងហ្នឹងមានលក្ខណៈលឿនជាងមុនអញ្ចឹងទៅ
នេះគឺជា spec true របស់ Exynos 9821 នេះបងប្អូនឃើញហើយថា CPU របស់វានឹងវារត់ជាមួយនឹង ARM Cortex ប្រមាណហើយមាន GPU ឈ្មោះអីគេបងប្អូនឃើញហើយនេះ ARM Mali GPU G76 ហើយវាមាន integrate NPU នៅក្នុងនោះដែរណាហើយវាធ្វើការកសាងឡើងនៅក្នុងទម្រង់គេហៅថា8 nanometer architecture ផងដែរបាទដែលវាខុសពីពពួក A12 Bionic chip ឬក៏ពពួក current គេហៅថា980ឬក៏ Qualcomm អញ្ចឹងទៅបាទដែលកម្លាំងម៉ាស៊ីនទៅនោះគេ base ទៅលើគេហៅថាទម្រង់របស់ TSMC បាទគេធ្វើការសាងឡើងនៅក្នុងទម្រង់7 nanometer architecture បាទអញ្ចឹងវាខុសពី Samsung បាទហើយវាក៏ support display ប្រមាណនេះបងប្អូនឃើញហើយបាទ 4K ហើយនឹង W Quad UHAVG ឡើងទៅដែរបាទអញ្ចឹងខ្ញុំមិនជឿថា Samsung គាត់ដាក់ 8K video record នៅលើ Samsung Galaxy S10 នោះទេហើយខ្ញុំក៏មិនទាន់ជឿថាគាត់នឹងដាក់គេហៅថា150 fps នៅក្នុងកម្រិត 4K ផងដែរបាទអញ្ចឹង 4K 150 fps ពិតជាសាហាវមែនទែនបងប្អូនវាស្តីទៅនឹងកាមេរ៉ា Alexa ទៅនឹងកាមេរ៉ាគេហៅថា Red ទៅហើយណាដែលមានតម្លៃរាប់ម៉ឺនដុល្លារបាទប្រហែលជាខាងមុខយើងអត់ដឹងទេប៉ុន្តែខ្ញុំមិនច្បាស់បាទប្រហែលជាអាចគាត់ដាក់ឬក៏មិនដាក់អញ្ចឹងទៅខ្ញុំមិនដឹងដែរបាទអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំចង់និយាយទៅលើ Samsung Galaxy S10 ហើយនឹងកំណងម៉ាស៊ីនចំនួនថ្មីរបស់ Samsung មួយនេះចំពោះបន្ទុក Antutu benchmark របស់វានឹងខ្ញុំមិនទាន់ដឹងថាវាប្រមាណនោះទេប៉ុន្តែបើសិនជាយើងនិយាយទៅលើពួក Qualcomm Snapdragon 8150បាទវា beat គេហៅថា A12 Bionic chip ទៅហើយក៏ beat current 980ផងដែរប៉ុន្តែខ្ញុំមិនដឹងថា Exynos 9820 របស់ Samsung មួយនេះវាអាច beat Snapdragon 8150ដែរឬទេបាទអញ្ចឹងយើងមានតែចាំមើលទាំងអស់គ្នានាពេលខាងមុខនេះបាទអញ្ចឹងឥឡូវហ្នឹងខ្ញុំគិតប៉ុណ្ណឹងសិនជម្រាបលាអ្នកទាំងអស់គ្នាបាយបាយ